ជំរាបសួរបងប្អូននេះគឺជាហាងឆេងមាសនៅថ្ងៃទី1ខែមិថុនាឆ្នាំ2026គឺជាទីផ្សារនៃដើមខែថ្មីរបស់តម្លៃមាសយើងមានដើរចូលដល់ពាក់កណ្ដាលឆ្នាំនៅក្នុងឆ្នាំ2026ហើយក៏កំពុងតែជាប់គាំងនៅក្នុងតម្លៃ540ឬក៏$550នៅក្នុងមួយជីនៅក្នុងថ្ងៃនេះគឺមាសស្ថិតនៅក្នុងតម្លៃ$551នៅក្នុងជីជាអតីតដែលកំពុងតែរងចាំនៅទិន្នន័យសេដ្ឋកិច្ចយ៉ាងសំខាន់គឺជារបាយការណ៍ការងារផងដែរនៅក្នុងថ្ងៃសុក្រនៅដើមសប្តាហ៍ដូចគ្នាផងសម្រាប់ថ្ងៃច័ន្ទនៅក្នុងពេលនេះយើងមិនមានទិន្នន័យឬក៏មិនមានព័ត៌មានសេដ្ឋកិច្ចណាមួយច្រើនទេតែរឿងរ៉ាវគួរឲ្យចាប់អារម្មណ៍គឺទាក់ទងជាមួយនឹងភូមិសាស្ត្រនយោបាយរបស់អ៊ុយក្រែននិងរុស្ស៊ីដែលយើងកំពុងមើលឃើញថាបច្ចុប្បន្ននេះសង្គ្រាមកំពុងតែអភិវឌ្ឍខ្លួនពីសង្គ្រាមពីការវាយប្លង់នៅតាមលេខឋានព្រំដែនឬក៏វាយប្រហារទៅលើពួកយោធាវាបានខ្លាចទៅជាសង្គ្រាមពេញទីដែលមានការវាយប្រហារទៅហេដ្ឋារចនាសម្ព័ន្ធរវាងគ្នានិងគ្នាទៅវិញទៅមកការវាយប្រហារតាមរយៈដ្រូនកាន់តែចូលជ្រៅពីមួយថ្ងៃទៅមួយថ្ងៃរឿងដែលគួរឲ្យចាប់អារម្មណ៍ប៉ុណ្ណឹងគឺបច្ចុប្បន្នប្រព័ន្ធធនាគាររបស់រុស្ស៊ីបានប្រកាសក្នុងការបំពាក់នៅអាវុធការពារប្រឆាំងនឹងដ្រូនផងដែរស្ដាប់មើលដូចជាសាមញ្ញសម្រាប់ប្រទេសរុស្ស៊ីឬប្រទេសអ៊ុយក្រែនដែលកំពុងមានសង្គ្រាមតែវាគឺជាសង្គ្រាមពេញទីដែលយើងអាចមើលឃើញថាដំណើរឆ្ពោះទៅមុខទៀតឬក៏បញ្ហារបស់ពិភពលោកនៅខាងមុខទៀតវាកាន់តែបន្តវក់វីពីព្រោះសូម្បីតែប្រព័ន្ធធនាគាររបស់ប្រទេសរុស្ស៊ីនៅក្នុងពេលបច្ចុប្បន្ននេះក៏ត្រូវជំរុញឲ្យរុស្ស៊ីចាយថវិកាយ៉ាងធ្ងន់ធ្ងរផងដែរដើម្បីការពារនៅអ្វីដែលសំខាន់នៅក្នុងប្រទេសរុស្ស៊ីមានរោងចក្រចម្រាញ់ពេកមានហេដ្ឋារចនាសម្ព័ន្ធមានធនាគារនិងមានមជ្ឈមណ្ឌលឯកសារ AI ឬក៏មានមជ្ឈមណ្ឌលតេតិនជាមួយនឹងការផ្ដល់ព័ត៌មានយ៉ាងសម្ងាត់សម្រាប់ប្រទេសរុស្ស៊ីតែបច្ចុប្បន្ននេះប្រទេសរុស្ស៊ីកំពុងតែវក់វីកំពុងតែបន្ថែមហើយបានអនុម័តច្បាប់ចេញជាផ្លូវការតែម្ដងថាគ្រប់ស្ថាប័នធំរបស់ប្រទេសរុស្ស៊ីគឺអាចបំពាក់នៅប្រព័ន្ធការពារប្រឆាំងដ្រូនឬក៏ប្រព័ន្ធការពារប្រឆាំងនឹងការវាយប្រហារណាមួយដោយខ្លួនឯងដើម្បីកាត់បន្ថយការចំណាយរបស់រដ្ឋាភិបាលផងដែរបើយើងក៏លេខទៅរឿងប៉ុន្មានខែមុនយើងឃើញថាអ៊ុយក្រែនបានវាយប្រហារទីតាំងចម្រាញ់ប្រេងរបស់ប្រទេសរុស្ស៊ីដែលមានសមត្ថភាពក្នុងការចម្រាញ់ប្រេងប្រមាណជា700,000 បារ៉ែលនៅក្នុងមួយថ្ងៃហើយការវាយប្រហារនោះគឺវាយប្រហាររហូតដល់ទៅទីតាំងរហូតដល់ទៅ16ទីតាំងផ្សេងៗគឺជាចំនួនដែលធំធេងដែលធ្វើឲ្យមានការខាតបង់ទៅដល់ចំណូលសេដ្ឋកិច្ចរបស់ប្រទេសរុស្ស៊ីធ្ងន់ធ្ងរតែម្ដងចំពោះការព្យាយាមវាយប្រហារទីតាំងផលិតប្រេងរបស់ប្រទេសរុស្ស៊ីមិនមែនជាលើកទី1បច្ចុប្បន្ននៅតែព្យាយាមឬក៏នៅតែបង្កសកម្មភាពនឹងដដែលពីអ៊ុយក្រែនដែលធ្វើឲ្យរុស្ស៊ីអាចនឹងមានបញ្ហាប្រសិនបើទីតាំងសំខាន់ៗរបស់ខ្លួននៅតែទទួលបានការទន្ទ្រានឬក៏ការរកគួតសូម្បីតែប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធផ្លូវដែកឬក៏បំពង់ប្រេងក្នុងការតភ្ជាប់របស់រុស្ស៊ីដើម្បីទៅលក់ប្រេងរបស់ខ្លួននឹងក៏ត្រូវបានអ៊ុយក្រែនវាយប្រហារផ្ទួនផងដែរដែលបានកាត់ផ្ដាច់សរសៃឈាមសេដ្ឋកិច្ចរបស់រុស្ស៊ីពីមួយថ្ងៃទៅមួយថ្ងៃប្រហែលជាបងប្អូននឹងមានសំណួរសួរចុះប្រព័ន្ធការពាររបស់ប្រទេសរុស្ស៊ីតើទុកធ្វើអីមែនតើផ្ទៃដីនៃប្រទេសរុស្ស៊ីមានទំហំធំធេងហើយប្រព័ន្ធការពារជាតិដែលមានតម្លៃរាប់លាននៅពេលដែលព្យាយាមពង្រីកឬក៏នៅពេលដែលព្យាយាមយកមកការពារតម្លៃដ្រូនដែលមានតម្លៃទាបឬក៏តិចយកមកវាយប្រហារនៅទីតាំងណាមួយវានឹងខ្លាចទៅជាការចំណាយឬក៏ជាបន្ទុកធ្ងន់របស់រដ្ឋាភិបាលរបស់រុស្ស៊ីតែម្ដងបន្តិចទៀតយើងនឹងជជែកវែកញែកអំពីហេតុអីមានរឿងនឹងទាំងអស់នឹងកើតឡើងហើយវាបង្ហាញពីអីបន្ថែមទៀតនៅក្នុងបញ្ហាឬក៏យុទ្ធសាស្ត្រសង្គ្រាមនេះយើងចូលដល់តម្លៃមាសតិចសិនទៅជាប់មាត់បន្តិចទៅនិយាយស្ទឹងតែទាំងអស់មែនតើបងប្អូនអាចស្ដាប់រឿងទាំងអស់បានច្រើនអញ្ចឹងទៅវាងាយយល់បន្ទាប់ពីយើងនឹងបញ្យល់ពីរឿងរ៉ាវដែលកំពុងតែកើតយើងចូលទៅដល់តម្លៃមាសដែលកំពុងតែមាននៅក្នុងថ្ងៃនេះនិង support និង resistance របស់វាបន្តិចសិនសម្រាប់តម្លៃមាសនៅក្នុងថ្ងៃនេះមិនទៅណាទេគឺ$551នៅក្នុងមួយជីបើយើងមើលនៅក្នុងតម្លៃតម្លឹងគឺ$5,518.38សេននៅក្នុងមួយតម្លឹងអោនគឺ$4,540.80សេននៅក្នុងមួយអោន$4,540.80សេននៅក្នុងមួយអោនក្រាមគឺ$145.99សេននៅក្នុងមួយក្រាម$145.99សេននៅក្នុងមួយក្រាមគីឡូគឺ$109,992.35សេននៅក្នុង1គីឡូ$109,992.35សេននៅក្នុង1គីឡូមានបងប្អូនខ្លះក៏សួរថាគាត់ចង់លក់មាសបើសិនជាលក់មាសចំណេញលក់ទៅព្រោះយើងមានអ្នកដែលគាត់ទិញមាសពីនេះពីតម្លៃទាបទៅបើធ្វើការប្រាក់ឬក៏មានការរំបត់ឬមានការផ្លាស់ប្ដូរប៉ុន្តែបើសិនបើលក់ហាត់ទុកតិចទៀតទៅណាពីព្រោះមាសអាចនឹងប្រែរូបរាងថ្មីផ្សេងទៀត
គេចុងឆ្នាំហើយរងចាំឥទ្ធិពលនៃការកែប្រែគោលនយោបាយរបស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកតិចទៅរងចាំការសម្រេចចិត្តរបស់លោក Kevin Ross ទៅលើការរក្សាអត្រាការប្រាក់និងតម្លើងអត្រាការប្រាក់ធ្វើឲ្យសេដ្ឋកិច្ចរងផលប៉ះពាល់យើងនឹងឃើញស្ថានភាពយើងនឹងឃើញការប្រែប្រួលនៃតម្លៃមាសបន្ទាប់ពីភាពរ៉ាំរ៉ៃនៃសង្គ្រាមវានៅតែបន្តយើងចូលទៅដល់ support និង resistance សម្រាប់ resistance តម្លៃខ្ពស់របស់មាសប្រសិនបើមាសអាចប៉ះនៅក្នុងតម្លៃ$4,550នៅក្នុងម៉ោនវានឹងបន្តទៅ$4,580នៅក្នុងម៉ោនហើយវាអាចនឹងឈ្មោះទៅតម្លៃមួយទៀតគឺ$4,620នៅក្នុងម៉ោនមាសប្រសិនបើវាអាចឡើងនៅក្នុងតម្លៃ$4,700នៅក្នុងម៉ោនយើងអាចនឹងឃើញថាវាអាចនឹងមានធម៌ពលឬក៏ឡើងបន្ថែមទៀតតែនៅក្នុងពេលបច្ចុប្បន្ននេះទំនងជាពិបាកបន្តិចណាហើយតំណងជានឹងរងចាំទិន្នន័យសេដ្ឋកិច្ចសំខាន់ៗផងដែរសម្រាប់តម្លៃទាបរបស់មាសវិញប្រសិនបើមាសប៉ះនៅក្នុងតម្លៃ$4,500នៅក្នុងមួយអោនវានឹងអាចធ្លាក់ទៅ$4,450នៅក្នុងមួយអោននិង$4,400នៅក្នុងមួយអោនតម្លៃនៃការជួញដូរនៅក្នុងពេលបច្ចុប្បន្នអាចនឹងទៅដល់$4,300ផងដែរនៅក្នុងមួយអោនតែតំណងនៅក្នុងតម្លៃនេះនៅពេលដែលវាប៉ះវាប្រកាសជារត់មកតម្លៃខ្ពស់របស់វាវិញជាមិនខានដោយសារតែភាពជឿជាក់នឹងការទិញពីគឺស្ថានភាពធំឬក៏ធនាគារកណ្ដាលធំនៅតែបន្តមានចំពោះតម្លៃមាសឥឡូវយើងមកចូលដល់រឿងរុស្ស៊ីមកវិញរុស្ស៊ីបច្ចុប្បន្ននេះអ្វីដែលជាបញ្ហាប្រឈមរបស់ខ្លួនគឺការចំណាយនិងការធ្លាក់ចុះចំណូលរបស់ខ្លួនទោះបីជាសង្គ្រាមនៅអាស៊ីខាងលិចឬក៏ប្រឆាំងបពាបានធ្វើឲ្យតម្លៃប្រេងរបស់ពិភពលោកមានការកើនឡើងហើយរុស្ស៊ីបានកើតផលប្រយោជន៍អំពីការនាំចេញប្រេងតែផលនៃភាពលំបាកនៃការបំផ្លាញតាមរយៈអ៊ុយក្រែនទៅលើការវាយប្រហារនៅរោងចក្រឧស្ម័នធម្មជាតិឬក៏ឧស្ម័នឬក៏រោងចក្រចម្រាញ់ប្រេងឬក៏ហេដ្ឋារចនាសម្ព័ន្ធនានារបស់ប្រទេសរុស្ស៊ីនឹងបានคล้ายទៅជាចំណោមបញ្ហាថ្មីរុស្ស៊ីមានរោងចក្ររាប់ពាន់កន្លែងទីតាំងស្តុកប្រេងចម្រាញ់ប្រេងរាប់ពាន់កន្លែងធានារាប់ពាន់កន្លែងពលានយន្តហោះបណ្ដាញផ្លូវដឹកជញ្ជូនខ្វែងខ្វាត់ប្រព័ន្ធដឹកជញ្ជូនតាមឬក៏ហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូនតាមរថភ្លើងបំពង់ប្រេងនិងអគាររដ្ឋាភិបាលយ៉ាងច្រើនគ្រប់កន្លែងដែលរុស្ស៊ីកំពុងតែមានអញ្ចឹងវាគឺខ្លាយជាចំណាយធំរបស់រដ្ឋាភិបាលប្រទេសរុស្ស៊ីបច្ចុប្បន្នរដ្ឋាភិបាលរបស់ប្រទេសរុស្ស៊ីគឺបានអនុម័តអគារធំៗរបស់រដ្ឋត្រូវយកថវិកាផ្ទាល់ខ្លួនមកទិញឬក៏មកប្រើប្រាស់ឬក៏ដំឡើងនៅបច្ចេកវិទ្យាប្រឆាំងដ្រូនឬក៏អសពាវុធដើម្បីការពារពីការវាយប្រហារនេះមិនមែនត្រឹមតែតេតិនជាមួយនឹងវិស័យរដ្ឋរបស់ប្រទេសរុស្ស៊ីទេសូម្បីតែវិស័យឯកជនធនាគារពាណិជ្ជឬក៏ទីតាំងសហគ្រាសឬក៏ទីតាំងពាណិជ្ជកម្មសំខាន់ៗគឺសិតតែអាចដំឡើងនៅប្រព័ន្ធការពារជាតិគឺជាការបន្សាំសេដ្ឋកិច្ចថ្មីរបស់ប្រទេសរុស្ស៊ីឬក៏ជាការប្រកាសថ្មីផងដែរថាប្រទេសរបស់រុស្ស៊ីកំពុងស្ថិតនៅក្នុងការវាយប្រហារឬក៏ស្ថិតនៅក្នុងសង្គ្រាមពេញលេញរវាងរុស្ស៊ីនិងអ៊ុយក្រែនវាលែងជាសង្គ្រាមនៅតាមភូមិសាស្ត្រហើយក៏វាលែងជាទូនាទីរបស់រដ្ឋាភិបាលក្នុងការចំណាយលុយរាប់ពាន់លានដើម្បីប្រើប្រព័ន្ធការពារទៅដល់គ្រប់ទីតាំងនៃដែលកំពុងតែឈរមានឬក៏គ្រប់កន្លែងដែលសំខាន់ដែលមាននៅក្នុងប្រទេសរុស្ស៊ីនឹងប្រើប្រាស់ប្រព័ន្ធការពារយោធារបស់ខ្លួនសម្រាប់តែការពារនៅទីតាំងសំខាន់ដែលខ្លួនរាប់ទុកថាសំខាន់ឬក៏ផ្នែកណាមួយដែលសំខាន់សម្រាប់ការធ្វើសង្គ្រាមឬផ្នែកយោធាទេដើម្បីកាត់បន្ថយការចំណាយរបស់ខ្លួនបញ្ហាដែលកំពុងតែឃើញនេះមានទស្សនៈពីរទី1គេនិយាយថារុស្ស៊ីកំពុងស្ថិតនៅក្នុងសម្ពាធទី2គេនិយាយថារុស្ស៊ីកំពុងតែស្ថិតនៅក្នុងភាពខ្សោយចំណុចទី2ហ្នឹងគឺមានការបារម្ភខ្លាំងអំពីលក្ខខណ្ឌចុងក្រោយដែលរុស្ស៊ីអាចនឹងប្រើប្រាស់គឺអាវុធនុយក្លេអ៊ែរឬក៏ការវាយប្រហារខ្នាតធំមួយទៀតដែលនឹងបង្កឲ្យសង្គ្រាមនៅរុស្ស៊ីនិងអ៊ុយក្រែនហើយកន្លែងបញ្ចប់មិនឃើញទេហើយវានឹងទៅជាសង្គ្រាមភូមិសាស្ត្រហើយវានឹងតាក់ទាញទៅជាសង្គ្រាម proxy ឬក៏វានឹងប្រើរូបភាពផ្សេងទៀតដែលអាចកើតមានដែលធ្វើឲ្យមានការបារម្ភការពីម្សិលមិញលោកប្រឡាយនាពូទីនក៏បាននិយាយអំពីសង្គ្រាមលោកលើកទី3ម្ដងទៀតក្នុងការប្រើប្រាស់អាវុធនុយក្លេអ៊ែរអ្នកណាដែលគាត់តំណែងអាចចូលទៅស្ដាប់បានណាពីព្រោះយើងអាចមើលឃើញពីសញ្ញានៃភាពតានតឹងនៃសេដ្ឋកិច្ចរបស់រុស្ស៊ីកាន់តែបន្តបន្ថែមទៅទៀតហើយសម្រាប់រុស្ស៊ីស្ថិតនៅក្នុងការក្រោមសម្ពាធដោយសារតែអ៊ុយក្រែននាំចូលសង្គ្រាមចូលទៅក្នុងប្រទេសរុស្ស៊ីកាន់តែជ្រៅទៅធ្វើការវាយប្រហារធ្វើឲ្យរុស្ស៊ីចំណាយកាន់តែច្រើនធ្វើឲ្យសន្តិសុខជាតិរបស់ប្រទេសរុស្ស៊ីឬក៏ការអភិវឌ្ឍឬក៏ទុនវិនិយោគដែលជាលំហូរចូលទៅក្នុងសេដ្ឋកិច្ចរបស់រុស្ស៊ីខ្លាចទៅជារឿងរាំងស្ទះសម្ពាធទាំងស៊ីវិលសម្ពាធទាំងសេដ្ឋកិច្ចដែលពិបាកឲ្យប្រទេសរុស្ស៊ីដកខ្លួនឬក៏បញ្ចប់សង្គ្រាមបានណាប្រើនុយក្លេអ៊ែរវាទៅជារឿងផ្សេងហាក់ដូចជាខុសពីសហរដ្ឋអាមេរិកទេសហរដ្ឋអាមេរិកជាមួយនឹងអ៊ីរ៉ង់សហរដ្ឋអាមេរិកអាច
ធ្វើបានច្រើនពីព្រោះมันមានការវាយប្រហារពីអារម្មណ៍ណាមួយដល់សហរដ្ឋអាមេរិកទេហើយបើយើងនិយាយហេដ្ឋារចនាសម្ព័ន្ធនិងការដឹកទប់និងការដកចោលនៅមេដឹកនាំរបស់អារម្មណ៍តាមរយៈការសម្លាប់នេះយើងឃើញថាសហរដ្ឋអាមេរិកធ្វើបានអស់ហើយនៅតែរុស្ស៊ីអត់ទាន់អាចសម្លាប់លោកZelensky បានទេហើយរុស្ស៊ីក៏មិនទាន់អាចធ្វើចលនាខ្លាំងខ្លាណាមួយដែរដើម្បីវាយបិទគប់នៅសេដ្ឋកិច្ចរបស់អ៊ុយក្រែនខណៈដែលអ៊ុយក្រែនមានអឺរ៉ុបនៅខាងក្រោយក្នុងការឧបត្ថម្ភទុនក្នុងការធ្វើសង្គ្រាមជាមួយនឹងរុស្ស៊ីគេកំពុងតែបារម្ភថារុស្ស៊ីស្ថិតនៅក្នុងផ្នែកទុនខ្សោយដែលរុញច្រានឲ្យប្រទេសរុស្ស៊ីសម្រេចចិត្តផ្សេងព្រោះការអនុម័តរបស់ប្រទេសរុស្ស៊ីគឺជាការរៀបចំខ្លួនចំពោះបញ្ហាសង្គ្រាមដែលកើតចំពោះមុខរបស់ខ្លួនជាច្បាប់ដែលប្រទេសរុស្ស៊ីអនុញ្ញាតឲ្យទាំងវិស័យរដ្ឋនិងវិស័យឯកជនអាចបំពាក់ឧបករណ៍វាយប្រហារឬក៏ការពារខ្លួនពីការវាយប្រហារណាមួយអញ្ចឹងសម្រាប់ការធ្លាក់ចុះរបស់ប្រទេសរុស្ស៊ីគេមិនរាប់ទុកថាប្រទេសរុស្ស៊ីនឹងព្រមធ្លាក់ទៅណាវាដូចជាអ៊ីរ៉ាន់អញ្ចឹងវាក៏មិនអាចព្រមធ្លាក់ទៅដោយងាយៗដែរហើយសម្រាប់រុស្ស៊ីគឺមិនមានការផ្លាស់ប្ដូរមេដឹកនាំទេមិនមានការផ្លាស់ប្ដូរលោក Vladimir Putin ទេហើយក៏មិនមានការផ្លាស់ប្ដូរគោលនយោបាយរបស់ខ្លួនដែរនៅពេលដែលរុញរុស្ស៊ីឬក៏មិនឲ្យលទ្ធភាពរុស្ស៊ីណាមួយក្នុងការឈ្នះឬក៏បញ្ចប់សង្គ្រាមដោយមានមុខមានមាត់ឬក៏ចន្លោះហោក្នុងការបញ្ចប់សង្គ្រាមតាមការទាមទារទៅលើបទជប់បាញ់ឬក៏កិច្ចព្រមព្រៀងបញ្ចប់សង្គ្រាមគេនឹងឃើញថាការវាយប្រហារកាន់តែធ្ងន់ទៅអញ្ចឹងដូចនេះការប្រើប្រាស់មីស៊ីលរយៈចម្ងាយវែងឬក៏ដូចដែលលោកពូទីនគាត់គម្រាមពីម្សិលមិញម្ដងទៀតតែទៅជាមួយនឹងការប្រើប្រាស់នុយក្លេអ៊ែរអាហ្នឹងវាអាចទៅជាបញ្ហាធ្ងន់ធ្ងរហើយអាសង្គ្រាមលោកលើកទី3នេះគឺជារឿងគ្រប់ប្រទេសមិនទាន់មានសមត្ថភាពក្នុងការធ្វើឡើយណាជាពិសេសរុស្ស៊ីអត់ទាន់មានលទ្ធភាពក្នុងការធ្វើទេកាលណាបើធ្វើវាតេតិនជាមួយនឹងការបំផ្លាញខ្លួនឯងតែពេលដែលនិយាយពីសង្គ្រាមគេនិយាយពីសមត្ថភាពក្នុងការក្តាប់ក្តាប់សេដ្ឋកិច្ចរបស់ពិភពលោកនិងការរក្សាសេដ្ឋកិច្ចរបស់ខ្លួនឯងទាំងមូលអញ្ចឹងហើយបានជាសហរដ្ឋអាមេរិកព្យាយាមទៅឈរនៅក្នុងប្រជុំប្រទេសឬក៏អាស៊ីខាងលិចហើយព្យាយាមទៅឈរទៅក្នុងតំបន់អាស៊ីឬក៏បោះចោលនៅតំបន់មួយចំនួនទៀតដើម្បីកុំឲ្យប្រទេសមួយចំនួនមានលទ្ធភាពក្នុងការក្តាប់ក្តាប់សេដ្ឋកិច្ចរបស់ពួកគេឬមានទិសដៅក្នុងការរើបំប្រាស់អំពីសហរដ្ឋអាមេរិកហើយសហរដ្ឋអាមេរិកខ្លួនឯងក៏ត្រូវតែក្តាប់ក្តាប់សេដ្ឋកិច្ចខ្លួនឯងឲ្យបានហើយគឺជាសេដ្ឋកិច្ចដែលមានអំណាចទៅលើពិភពលោកតែម្ដងនេះគឺជារឿងដែលកំពុងតែកើតឡើងហើយគឺជារឿងដែលដដែលប៉ុន្តែវាមិនមែនជារឿងដដែលវារឿងថ្មីតែម្ដងដែលប្រទេសមួយបានរៀបចំខ្លួនសម្រាប់សង្គ្រាមពេញលេញរួចជាស្រេចបន្តបន្តិចតទៅជាមួយខ្មែររឿងរ៉ាវរបស់ខ្មែរជាពិសេសគឺនាវាចម្បាំងរបស់រុស្ស៊ីចតនៅខ្មែរយើងរំលឹកអតីតកាលយើងនិយាយក៏សួរថាការចតរបស់រុស្ស៊ីហ្នឹងវាមានន័យបែបណាចំពោះប្រទេសថៃចំពោះសហរដ្ឋអាមេរិកចំពោះចិននិងចំពោះប្រទេសកម្ពុជាខ្លួនឯងរំលឹកតែអតីតកាលតិចទៅរុស្ស៊ីគឺជាមេរបស់ប្រទេសវៀតណាមណាយើងរាប់ពីទសវត្សរ៍80មកមានឥទ្ធិពលខ្លាំងទៅលើការសម្រេចចិត្តរបស់វៀតណាមខ្លាំងមែនទែនហើយស្ថិតនៅក្នុងនិន្នាការឬក៏នយោបាយដើម្បីបង្ក្រាបឥទ្ធិពលចិនរុស្ស៊ីជាមួយនឹងវៀតណាមយើងចាំបានថាការរុស្ស៊ីក៏ជាមនុស្សដែលមានចំណែកក្នុងការជួយឲ្យទ័ពវៀតណាមដកចេញពីប្រទេសខ្មែរដែរប៉ុន្តែក៏ជាអ្នកដែលមានចំណែកក្នុងការជួយទ័ពវៀតណាមឈរជើងនៅក្នុងប្រទេសកម្ពុជាដែរបន្ទាប់ពីរបបដ៏ខ្មៅងងឹតរបបសូនបានបញ្ចប់ទៅប្រទេសវៀតណាមឬក៏កងទ័ពវៀតណាមឈរជើងនៅក្នុងប្រទេសកម្ពុជានៅក្នុងហេតុផលនយោបាយដែលយើងអត់ចង់វែកឆ្ងាយក្នុងនោះមានការគាំពៀជាមួយនឹងសេដ្ឋកិច្ចយោធាយ៉ាងសន្ធឹកសន្ធាប់ពីប្រទេសរុស្ស៊ីដែលយើងអាចទៅស្រាវជ្រាវបានតាមឯកសារផ្សេងឬក៏ទំនេរយើងទៅទូស្លែងនេះក៏មានឯកសារច្រើនដែរពីមជ្ឈមណ្ឌលឯកសារប្រទេសកម្ពុជាដែលយើងអាចយកមកជាភាសាខ្មែរសម្រាប់អ្នកដែលមិនសូវទំនេរអាចផ្សាយជ្រាវតាម Google តាមប្រព័ន្ធអ៊ីនធឺណិតព្រោះវាជារឿងទលំទលាយទេដែលគេចុះមកពីព្រោះវាមិនជាប្រវត្តិសាស្ត្រប្រទេសមួយណាអញ្ចឹងបើយើងមិនទំនេរតាម Google តែគាត់ថាវាមិនក្បោះក្បាយដោយឯកសារដែលគេបានចងក្រងពីរឿងមួយទៅរឿងមួយរុស្ស៊ីគាំទ្រវៀតណាមនៅក្នុងប្រទេសកម្ពុជាហ្នឹងគឺមួយថ្ងៃ$3លានណាដើម្បីបង្ក្រាបឥទ្ធិពលចិនហើយចិននេះឯងគឺជាអ្នកជំរុញឬក៏ដាក់គំនាបឲ្យរុស្ស៊ីដកទ័ពវៀតណាមចេញពីប្រទេសកម្ពុជាពីព្រោះចិនបារម្ភតែកតិនជាមួយនឹងឥទ្ធិពលវៀតណាមនៅក្នុងឥណ្ឌូចិនដែលវៀតណាមគឺជាបងធំរបស់ប្រទេសកម្ពុជាឬក៏របស់ប្រទេសឡាវឥណ្ឌូចិនយើងដឹងនិយាយពីចលនាការតស៊ូតាំងពីសម័យបារាំងមកក្រោមការចរចារបស់ប្រទេសចិនជាមួយរុស្ស៊ីដើម្បីពង្រឹងទំនាក់ទំនងរវាងរុស្ស៊ីជាមួយនឹងចិនហើយស្របពេលដែលរុស្ស៊ីមានបញ្ហាសេដ្ឋកិច្ចផងហ្នឹង
ការកាត់ផ្តាច់ជំនួយរបស់កងទ័ពវៀតណាមនៅលើទឹកដីកម្ពុជាហ្នឹងក៏ចាប់ផ្ដើមដែលធ្វើឲ្យកងទ័ពហ្នឹងបានដកខ្លួនហើយវាមានរឿងច្រើនទៀតមិនត្រឹមតែរុស្ស៊ីប៉ុន្តែយើងអាចនិយាយថាវាជាអនុស្សាវរីយ៍ដែលយើងគួរតែរំលឹកឲ្យចងចាំថាប្រទេសកម្ពុជាមានទំនាក់ទំនងជាមួយនឹងរុស្ស៊ីហើយយើងក៏មានមន្ទីរពេទ្យសម្ដេចមន្ទីរពេទ្យរុស្ស៊ីនេះនឹងឯងដែរណាអញ្ចឹងនេះគឺជាទំនាក់ទំនងចាស់ដែលកំពុងតែសាររើមកនៅក្នុងសម័យថ្មីនៅក្នុងពេលបច្ចុប្បន្នយើងវិភាគបន្ទាប់ពីវិភាគឆ្អែតឆ្អន់ហើយក៏បន្ទាប់ពីរឿងរ៉ាវហ្នឹងផ្ទុះឆ្អែតឆ្អន់យើងចាំរឿងរ៉ាវស្ងប់ជាងនិយាយវិញយើងអាចនិយាយអំពីការវិវត្តនៃជំនាញនយោបាយឬក៏ជំនាញការទូតរបស់ប្រទេសកម្ពុជានៅក្នុងបច្ចុប្បន្ននេះបើឆ្លោះណាគឺមានការវិវត្តល្អប្រសើរឬក៏បន្ថែមនូវភាពល្អប្រសើរនិយាយរួមវាជារូបភាពល្អនៃការផ្លាស់ប្ដូរឬក៏ការបង្ហាញអំពីតុល្យភាពអំណាចនៅក្នុងបរិបទដែលពិភពលោកកំពុងតែមានភាពតានតឹងហើយពិភពលោកកំពុងតែបែងចែកសនិងខ្មៅកម្ពុជាកំពុងតែបង្ហាញជំហររបស់ខ្លួនតេតិនជាមួយនឹងតុល្យភាពអំណាចមិនថាសហរដ្ឋអាមេរិកលើមុនយើងមានតំណែងតំណងមកស្ប្រាយមុនណាជាមួយថៃយើងមានតំណែងតំណងល្អជាមួយសហរដ្ឋអាមេរិកហើយមុនសហរដ្ឋអាមេរិកយើងមានចិនទៀតឥឡូវយើងបដូរមករុស្ស៊ីទៀតអានឹងគឺជារឿងដែលល្អទេជាសញ្ញាដែលល្អទេហើយសម្រាប់ប្រិយមិត្តខ្លះក៏ថាប្រហែលជាប្រទេសថៃគាត់ខឹងគាត់សម្បារឬក៏គាត់ភ័យគាត់ខ្លាចអំពីបច្ចេកវិទ្យាថ្មីដែលរុស្ស៊ីនឹងនាំមកឲ្យប្រទេសកម្ពុជាចង់ជំរាបជូនហើយឬក៏បើកមុខបញ្ជាក់ថានៅក្នុងពេលបច្ចុប្បន្ននេះរុស្ស៊ីក៏មានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងប្រទេសថៃដែរជាពិសេសនៅក្នុងវិស័យយោធារួមជាមួយនឹងវិស័យទេសចរណ៍ដែលរុស្ស៊ីគឺជាភ្ញៀវមួយនៅក្នុងចំណោម top list ឬក៏ក្នុងចំណោមតារាងកម្ពុជាដែលប្រទេសថៃជំរុញឲ្យមានកិច្ចសហប្រតិបត្តិការនិងតាក់ទាញភ្ញៀវទេសចរមកលេងនៅក្នុងប្រទេសថៃហើយសម្រាប់ប្រទេសកម្ពុជាការដែលធ្វើបែបនេះក៏វាជាសញ្ញាមួយថាបង្ហាញទៅប្រទេសថៃឬក៏បង្ហាញទៅពិភពលោកថាកម្ពុជាមានតុល្យភាពអំណាចហើយក៏មិនឯកកោដែរឬនិយាយមួយយ៉ាងទៀតថាភូមិសាស្ត្រនយោបាយរបស់ប្រទេសកម្ពុជានេះដូចជាមានការចាប់អារម្មណ៍ពីមហាអំណាចផ្សេងសហរដ្ឋអាមេរិកចិនឬក៏រុស្ស៊ីបើយើងធៀបនៅក្នុងភូមិសាស្ត្រនយោបាយយើងវាប្រៀបធៀបជាមួយថៃពិបាកតិចហើយប្រៀបធៀបជាមួយនឹងវៀតណាមក៏ពិបាកតិចដែរប៉ុន្តែវាជាសញ្ញាល្អជារលកសញ្ញាល្អខ្ញុំសង្កត់ពីច្រើនតែរឿងភូមិសាស្ត្រនយោបាយណាហើយមានបងប្អូនពីព្រោះអាហ្នឹងវាជាអំណោយផលឬក៏ប្រយោជន៍ជាអំណោយផលឬក៏ប្រយោជន៍ដែលយើងអាចទទួលបានភ្លាមតែបើសិនជារឿងមួយចំនួនទៀតវាជាផលប្រយោជន៍ដែរតែពីផលប្រយោជន៍នៅក្នុងរយៈពេលយូរឧទាហរណ៍តើទៅជាមួយនឹងការផ្ដល់អាហារូបករណ៍សិស្សសម្រាប់ពលរដ្ឋខ្មែរវាមានយូរណាស់មកហើយអត់ខ្វះទេអ្នកកំពុងតែបម្រើការនៅក្នុងរដ្ឋាភិបាលជានិស្សិតចាប់មកពីរុស្ស៊ីហើយអ្នកខ្លះទៀតក៏កំពុងតែបម្រើនៅក្នុងវិស័យកសិកម្មឬក៏ផ្នែកណាមួយក៏ជានិស្សិតមកពីប្រទេសរុស្ស៊ីដែរយើងឃើញណាបណ្ឌិតនៅក្នុងស្រុកខ្មែរយើងក៏ចាប់ពីរុស្ស៊ីច្រើនមកដែរដែលធ្វើការវិភាគអញ្ចឹងទៅលោកសុកទូចក៏ជាអ្នកដែលចាប់មកពីប្រទេសរុស្ស៊ីដែរលោកបណ្ឌិតសុកទូចហ្នឹងអញ្ចឹងអាផលប្រយោជន៍តទៅជាមួយនឹងការផ្ដល់នៅអាហារូបករណ៍ការផ្ដល់នៅបច្ចេកវិទ្យាយោធាការផ្ដល់នៅបច្ចេកវិទ្យាតទៅជាមួយនឹងឧស្ម័នឬក៏រ៉ែឬក៏ប្រភពធម្មពលផ្សេងៗជាផលប្រយោជន៍នៅក្នុងរយៈចម្ងាយយើងនិយាយទៅជាផលប្រយោជន៍នៅក្នុងរយៈចម្ងាយផលប្រយោជន៍រយៈចម្ងាយហ្នឹងពេលខ្លះទាញបានពេលខ្លះក៏ទាញមិនបានពេលខ្លះទាញស្រួលយកទៅយើងបញ្ជូនសិស្សទៅសិស្សមកវិញអភិវឌ្ឍបានហ្នឹងក៏ទាញបានទៅសិស្សខ្លះក៏មិនបានចូលរួមនៅក្នុងបរិបទសង្គមទៅក្នុងផ្នែកណាមួយច្រើនជាងអាហ្នឹងក៏វាតែតាមនឹងចឹងទៅឥឡូវយើងបន្តទៀតទេណាមិនយើងនិយាយពីភូមិសាស្ត្រនយោបាយហើយក៏រុស្ស៊ីនឹកឃើញកម្ពុជាសំណួរណាហើយក៏រុស្ស៊ីនឹកឃើញកម្ពុជាហើយក៏រុស្ស៊ីព្យាយាមចូលមកជិតប្រទេសកម្ពុជាយើងថាបច្ចុប្បន្ននេះរុស្ស៊ីគឺជាប្រទេសមួយដែលចាត់ទុកថាជាប្រទេសឯកោបន្ទាប់ពីទទួលបានទណ្ឌកម្មសេដ្ឋកិច្ចហើយបច្ចុប្បន្នសេដ្ឋកិច្ចរបស់រុស្ស៊ីក៏មានបញ្ហាដែរបង្កើតទីផ្សារថ្មីមិនមែនតែមានតែសហរដ្ឋអាមេរិកឬក៏តំបន់អឺរ៉ុបទេក៏មិនមែនមានតែចិនដែររុស្ស៊ីខ្លួនឯងហ្នឹងក៏មានទិសដៅក្នុងការងាកមកទិសខាងកើតដូចគ្នាដែរដើម្បីគេចពីទណ្ឌកម្មធ្ងន់ធ្ងររបស់សហរដ្ឋអាមេរិកឬក៏តំបន់អឺរ៉ុបរុស្ស៊ីត្រូវការមិត្តភក្តិថ្មីបង្កើតទីផ្សារថ្មីបង្កើតការគាំពារនយោបាយរបស់ខ្លួនថ្មីនៅមុខឆាកអន្តរជាតិជាពិសេសនៅក្នុងតំបន់អាស៊ីហើយមិនមែនតែប្រទេសកម្ពុជាមួយអាស៊ីនេះមិនមែនតែប្រទេសកម្ពុជាមួយទេដែលកំពុងតែជិតស្និទ្ធជាមួយរុស្ស៊ីប្រហែលខែមុនយើងអានព័ត៌មានតែទៅជាមួយនឹងវៀតណាមជាមួយរុស្ស៊ីយើងឃើញណាច្បាស់កន្លែងហើយនិយាយច្រើនទៅទៀតអានោះគឺជាទិសដៅរបស់រុស្ស៊ីបច្ចុប្បន្នដើរតួជាអ្នកជំនួយដើរតួជាអ្នករុស្ស៊ីហើយដើរតួជាអ្នកបង្កើតនយោបាយថ្មីរុស្ស៊ីមិនមែនតែមកជាមួយនឹងប្រទេសកម្ពុជាទេតំណែង
ការទូតតំណែងតំណងពាណិជ្ជកម្មតំណែងតំណងខាងវិស័យធម្មពលការផ្ដល់នៅវិស័យការយោធាហើយវិស័យទេសចរណ៍ហ្នឹងក៏មានជាមួយថៃដែរអញ្ចឹងចម្លើយនៃការងាកមករបស់ប្រទេសរុស្ស៊ីគឺការងាកមកទិសខាងកើតការនឹកឃើញរបស់រុស្ស៊ីមកប្រទេសកម្ពុជាគឺជាការបង្កើតទីផ្សារថ្មីហើយក៏បង្កើតនយោបាយគាំពៀថ្មីដែរនៃការបង្កើនឥទ្ធិពលរបស់ខ្លួននៅប្រទេសអាស៊ានដែលចង់ថែរក្សាវត្តមានរបស់ខ្លួននឹងការគាំពៀនៅក្នុងឆាកអន្តរជាតិអញ្ចឹងអាឡ័យនេះសម្រាប់រុស្ស៊ីគឺបែបហ្នឹងសម្រាប់ប្រទេសកម្ពុជាគឺប្រមាណដែលខ្ញុំនិយាយខាងលើអញ្ចឹងនៅពេលដែលយើងឃើញគឺសិតតែជានយោបាយការទូតគោលនយោបាយការទូតមើលទៅវាមិនខ្ជាក់មិនធ្លាក់មិនមានលុយណាមកភ្លាមទេហើយក៏មិនមែនជាការគម្រាមកំហែងទៅដល់ប្រទេសនេះទៅដល់ប្រទេសនេះដល់ប្រទេសទៅដល់ការបង្អើប្រទេសណាមួយដូចគ្នាប៉ុន្តែវាជាការពង្រឹងនៅតុល្យភាពអំណាចហើយវាធ្វើឲ្យមានការគាំពៀគ្នានឹងគ្នាលើឆាកអន្តរជាតិកុំឲ្យទៅពេលគេវាយយើងប្រាវអត់មានអ្នកណាគាំទ្រអត់មានអ្នកណាកោតទោសអត់មានអ្នកណាដាក់ទណ្ឌកម្មអត់មានពីណាគេចូលរួមចំណែកក្នុងការបំផុសបំផុលឲ្យមានការប្រជុំធ្វើដាក់សម្ពាធទៅលើសេដ្ឋកិច្ចដើម្បីបញ្ចប់បញ្ហាហ្នឹងធ្ងន់មានតែយើងជាមនុស្សដែលមិនមានទីផ្សារសូម្បីតែការធ្វើទាននៅក្នុងពេលបច្ចុប្បន្នអធិស្ឋានសំទោសស្មាស់ទោសក្នុងពេលបច្ចុប្បន្នយើងឃើញមនុស្សពិបាកច្រើនប៉ុន្តែនៅពេលដែលមនុស្សមួយចំនួនទៀតគេមានសមត្ថភាពជួយហ្នឹងគឺវាអាស្រ័យទៅលើទីផ្សាររបស់ពួកគេផងដែរការបង្ហាញអំពីការសមានចិត្តនៃចិត្តជួយអធិស្ឋានមួយរយៈហ្នឹងសុខភាពដូចជាមិនសូវស្រួលខ្ញុំប្រើពាក្យខុសច្រើនទាំងពាក្យភាសាបរទេសទាំងពាក្យភាសាខ្មែរដូចជាតុលាអចិន្ត្រៃយ៍ពាក្យអីផ្សេងខ្ញុំស្ដាប់ខ្លួនឯងខុសច្រើនដែរអធិស្ឋានណាឥឡូវយើងសរុបមកវិញសួរថាតើតំណែងតំណងរវាងកម្ពុជាជាមួយនឹងរុស្ស៊ីមានឥទ្ធិពលណាទៅជាមួយនឹងប្រទេសថៃមានឥទ្ធិពលណាទៅសហរដ្ឋអាមេរិកមានឥទ្ធិពលណាទៅប្រទេសចិនបច្ចុប្បន្នជាមួយប្រទេសចិនអត់អីកាលណាបើសិនយើងពង្រឹងការគាំពៀឬក៏ធ្វើឲ្យមានតុល្យភាពអំណាចរវាងកម្ពុជាជាមួយនឹងរុស្ស៊ីចំពោះចិនអត់បញ្ហាពីព្រោះប្រទេសពីរហ្នឹងកំពុងតែដើរនៅនីការជាមួយគ្នាតែសម្រាប់ទៅសហរដ្ឋអាមេរិកវាជារលកសញ្ញាមួយទៅសហរដ្ឋអាមេរិកណាហើយក៏ជាការបង្កើនប្រុងប្រយ័ត្នបន្ថែមឬក៏ការតាក់ទាញចំណាប់អារម្មណ៍បន្ថែមទៀតពីសហរដ្ឋអាមេរិកនៅចំណុចកំហុសនៅយុទ្ធសាស្ត្រ Indo-Pacific ដែលសហរដ្ឋអាមេរិកក៏ត្រូវការមើលដែរហើយទៅសហរដ្ឋអាមេរិកហើយក៏វាប៉ុន្តែខ្លួននឹងយើងចង់បញ្ជាក់យើងបង្ហាញពីតុល្យភាពអំណាចយើងមាននាវារបស់សហរដ្ឋអាមេរិកយើងមាននាវាចិនយើងមាននាវារុស្ស៊ីយើងបង្ហាញថាយើងជាប្រទេសដែលមានឯករាជ្យមានអធិបតេយ្យហើយជាប្រទេសដែលមិនស្ថិតនៅក្នុងមនោគមនយោបាយណាមួយអញ្ចឹងបើសិនតែគេមើលឃើញថាយើងល្អយើងជានយោបាយកណ្ដាលយើងមានអំណោយផលទៅលើភូមិសាស្ត្រនយោបាយអាហ្នឹងគឺជាការតាក់ទាញបន្ថែមទៀតវាជាការផ្ញើបន្ថែមទៀតជាការប្រគល់ប្រជែងបន្ថែមទៀតសម្រាប់សហរដ្ឋអាមេរិកគួរតែបន្ថែមតំណែងការទូតចំពោះប្រទេសកម្ពុជាដើម្បីទទួលបានឥទ្ធិពលនយោបាយបន្ថែមទៀតស្របពេលដែលប្រទេសកម្ពុជាចូលទៅក្នុងសមាជិក Board of Peace បន្ថែមណាអញ្ចឹងសម្រាប់សហរដ្ឋអាមេរិកវាមានចំណុចល្អនិងចំណុចមួយជារលកសញ្ញាអត់មានបញ្ហាទេសូមបញ្ជាក់អត់មានបញ្ហាទេចំពោះថៃក៏មិនមានបញ្ហាដែរសម្រាប់ប្រទេសថៃព្រោះថៃកំពុងតែមានតំណែងជិតស្និទ្ធជាមួយនឹងរុស្ស៊ីដែរដូចរវាងពេលដែលយើងប៉ះគ្នាមកប្រាវជាមួយនឹងថៃយើងឃើញហើយដែលយើងថាចិនគាំពៀកម្ពុជាចិននៅពីក្រោយកម្ពុជាតែពេលមែនតើយើងឃើញថាថៃធ្វើការទូតច្បាស់ខ្លាំងហើយមានតំណែងចិត្តដឹកជាមួយនឹងថៃជាមួយនឹងចិនមានបញ្ហាថៃតាក់ទងទៅចិនហើយចិនខ្លួនឯងហ្នឹងគឺអត់នេះនៅពេលដែលព័ត៌មានចេញមកយើងមើលគឺចិនឆ្លើយតបគ្រប់តម្រូវការគ្រប់ការទាមទារឬក៏ចម្លើយរបស់ប្រទេសថៃទៅប្រទេសចិនជាញឹកញយអញ្ចឹងអាចនិយាយបានថាការទូតរបស់ប្រទេសថៃគឺការទូតខ្លាំងហើយកម្ពុជាកំពុងតែអភិវឌ្ឍការទូតអញ្ចឹងការមករបស់ប្រទេសរុស្ស៊ីនៅក្នុងប្រទេសកម្ពុជាវាជាសញ្ញានៃតុល្យភាពអំណាចហើយក៏វាជាការអភិវឌ្ឍនយោបាយការទូតរបស់ប្រទេសកម្ពុជាដែលគួរតែស្វែងយល់ហើយព្យាយាមមើលបន្តទៀតកុំយើងស្ថិតនៅក្នុងនិន្នាការនៃរឿងល្អច្រើនទេចុះនៅក្នុងសប្តាហ៍នេះការព្យាករណ៍ប្រែប្រួលបែបណាដែរសម្រាប់ Wall Street នៅក្នុងសប្តាហ៍នេះមានអ្នកទូទីរហូតដល់ទៅ12នាក់តែជាមួយនឹងអ្នកឯកទេសដែលមកពីស្ថាប័នផ្សេងៗនៅក្នុងការព្យាករណ៍អំពីតម្លៃមេឃគឺជឿជាក់ថាមានអាចកើនឡើងមានរហូតដល់ទៅ9នាក់បើគិតជាភាគរយគឺរហូតដល់ទៅ 75% ហ្នឹងហើយប្រតិទិនជាមួយនឹងអ្នកដែលព្យាករណ៍ថាមានធ្លាក់ហ្នឹងគឺមានតែ2នាក់ទេស្មើនឹង 17% ហើយមានម្នាក់ដែលគេទូទាយថាមានទៅនៅក្នុង Sideways ស្មើនឹង 8% បើយើងមើលតម្លៃនៃការទូទាយអំពីចលនានៃមាសនៃការជួញដូរគេឃើញថា
មាសអាចជួញដូរនៅក្នុងរង្វង់$4,375 នៅក្នុងម៉ោងទៅ$4,663 នៅក្នុងម៉ោងដោយសារតែសង្គ្រាមនៅបច្ចិមភាគនៅក្នុងពេលបច្ចុប្បន្ននេះមិនទាន់បានបញ្ចប់ចំណែកឯការចរចានោះទោះបីជាគេថារងចាំលោក Donald Trump យល់ព្រមប៉ុន្តែការទាមទាររបស់លោក Donald Trump ទៅនៅក្នុងកម្រិតខ្ពស់សម្រាប់ពីខាងអ៊ីរ៉ង់ទៅគឺហាក់បីដូចជាមានទំនោរទទុនឬក៏មានផលវិជ្ជមានជាច្រើនទៅលើលក្ខខណ្ឌមួយចំនួនដែលគេយល់ព្រមហើយសម្រាប់លោក Donald Trump គាត់មើលឃើញថាលក្ខខណ្ឌហ្នឹងនៅខ្វះមួយតែទៅចំនួនការផលិតសារធាតុអ៊ុយរ៉ាញ៉ូមឬក៏ការសន្យាថាមិនឲ្យមានអាវុធនុយក្លេអ៊ែរយើងអាចរាប់ទុកបានថាវាជារឿងតានតឹងឬក៏ប្រទេសដែលមិនទាន់ចប់ទេប្រែប្រួលរូបរាងថ្មីដែលធ្វើឲ្យតម្លៃប្រេងមានការកើនឡើងបើយើងងាកមើលទៅលើរបាយការណ៍សេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកទោះបីជាគាំពារសម្រាប់តម្លៃមាសដែលអតិផរណាកើនឡើងរហូតដល់ទៅ 3.8% GDP របស់សហរដ្ឋអាមេរិកទៅបានវាយតម្លៃសារថ្មីកើនឡើងត្រឹមតែ 1.6% ដែលធ្លាក់ពី 2% នោះក្តីប៉ុន្តែអ្នកវិភាគទាំងអស់ឬក៏អ្នកតាមដានឬក៏អ្នកជួញដូរមាសទាំងអស់នៅក្នុងពេលបច្ចុប្បន្នគេកំពុងតែរងចាំមើលរបាយការណ៍យ៉ាងសកម្មគឺរបាយការណ៍ Non-Farm Payroll និងការបើកឱកាសការងារថ្មីតាមរយៈវិស័យឯកជនឬក៏វិស័យរដ្ឋផ្សេងៗដែលគេអាចមើលឃើញនឹងវាស់ស្ទង់បានប្រសិនបើទិន្នន័យការងារមានភាពល្អប្រសើរយើងនឹងឃើញតម្លៃមាសរឹតតែចុះទៅទៀតប៉ុន្តែបើសិនតែទិន្នន័យការងារមានស្ថានភាពពិបាកឬក៏ថមថយឬក៏ធ្លាក់ចុះយើងនឹងឃើញថាតម្លៃមាសនឹងរឹងប៉ឹងគេរំពឹងថានៅក្នុងសប្តាហ៍នេះឬក៏អ្នកវិភាគមួយចំនួនគេរំពឹងថាទិន្នន័យទីផ្សារការងារនឹងមិនល្អប៉ុន្មានទេដែលយើងនឹងឃើញគោលនយោបាយរបស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកនឹងមានទំនោរឈ្មោះឬក៏រក្សាអត្រាការប្រាក់ឬក៏ដំឡើងអត្រាការប្រាក់បន្ថែមទៀតអញ្ចឹងសម្រាប់សប្តាហ៍នេះការទូទាយអំពីការឡើងនៃតម្លៃមាសគឺមានពិតប្រាកដមានច្រើនហើយស្ថិតនៅក្នុង sideways ក៏ល្អដែរមានតែ2នាក់ទេក្នុងចំណោម12នាក់ប៉ុន្តែតម្លៃនៃការជួញដូរក៏មិនឆ្ងាយគ្នាប៉ុន្មានដូចនេះអ្នកដែលត្រូវការសន្សំឬក៏ចង់សន្សំនៅក្នុងរយៈពេលវែងអាចបន្តទិញនៅក្នុងតម្លៃនេះក៏បានឬក៏ចាំធ្លាក់ចុះបន្តិចក៏បានដែរព្រោះមែនទែនទីផ្សារនៅក្នុងស្រុកខ្មែរតម្លៃចាប់ដើមក្រោមតម្លៃទីផ្សារអន្តរជាតិហើយគ្រាន់តែទីផ្សារអន្តរជាតិមួយថ្ងៃវាកើនឡើងឬក៏វាធ្លាក់ចុះលឿនពេកតែយើងឃើញថាតម្លៃមិនមានការប្រែប្រួលគ្នាខ្លាំងទេឥឡូវយើងងាកទៅប្រទេសចិនបន្តិចប្រទេសចិននៅក្នុងឆ្នាំ2026ខែមេសាចិនមិនបានផ្ដល់ប្រាក់កម្ចីបន្ថែមច្រើនទេដល់ពលរដ្ឋរបស់ខ្លួនក្នុងនោះយើងឃើញថាកន្លងមកមាននៅក្នុងខែមីនាប៉ុន្តែរបាយការណ៍នៅក្នុងខែមេសាបានបង្ហាញថាធនាគារចិនបានផ្ដល់ប្រាក់កម្ចីធ្លាក់ចុះរហូតដល់ $10,000 លានបើគិតជាលុយដុល្លារគឺ $1.47 លានតួលេខនេះស្ថិតនៅក្នុងកម្រិតឆ្ងាយបំផុតដែលអ្នកវិភាគធ្លាប់រំពឹងថានៅក្នុងខែមេសានេះធនាគារចិនអាចផ្ដល់ប្រាក់កម្ចីរហូតដល់ទៅ$300,000 លានឥឡូវมันមានប្រាក់កម្ចីច្រើននោះទេក្រៅពីការសងត្រឡប់មកវិញហើយដកទូទាត់មកវិញគឺធ្លាក់ចុះរហូតដល់ទៅ$10,000 លានហើយនោះបើប្រៀបធៀបទៅក្នុងខែមីនាយើងឃើញថាការផ្ដល់ប្រាក់កម្ចីរបស់ប្រទេសចិនគឺកើនឡើងយ៉ាងគំហុករហូតដល់ទៅ 2.99 trillion ជាតួលេខសំខាន់រឿងប្រាក់កម្ចីវាមានសារៈសំខាន់ខ្លាំងនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចប្រាក់កម្ចីដូចជាប្រេងឥន្ធនៈអញ្ចឹងនៅពេលដែលផ្ដល់ប្រាក់កម្ចីច្រើនអាជីវកម្មឬក៏សេដ្ឋកិច្ចហ្នឹងវាកាន់តែដើរហើយនៅពេលដែលរដ្ឋហ៊ានផ្ដល់ប្រាក់កម្ចីច្រើននោះមានន័យថាសេដ្ឋកិច្ចរបស់រដ្ឋហ្នឹងមានការកើនឡើងខ្ពស់ដូចគ្នាងាកមកក្នុងប្រទេសកម្ពុជានៅក្នុងកំឡុងឆ្នាំ2017 18 19យើងឃើញមានការផ្ដល់ប្រាក់កម្ចីច្រើនដោយសារតែតួលេខនៃការបង្កើតការងារតួលេខនៃការស្រូបទាញលុយពីការនាំចេញរបស់ប្រទេសកម្ពុជាពីភ្ញៀវទេសចររបស់ប្រទេសកម្ពុជាទៅនៅក្នុងកម្រិតខ្ពស់អញ្ចឹងធនាគារនីមួយៗគឺផ្ដល់ប្រាក់កម្ចីផ្អែកទៅលើទិន្នន័យសេដ្ឋកិច្ចប៉ុន្តែនៅពេលដែលសេដ្ឋកិច្ចចាប់ផ្ដើមធ្លាក់ចុះការកាត់បន្ថយការឲ្យប្រាក់កម្ចីក៏វាកើតឡើងដូចគ្នាដែរមិនខុសអីពីប្រទេសចិននៅក្នុងពេលបច្ចុប្បន្ននេះប្រាក់កម្ចីត្រូវបានគេមើលឃើញថាមានការធ្លាក់ចុះដោយសារតែស្ថិតនៅក្នុងនិន្នាការពីរទី1គឺស្ថានភាពនៃការជួញដូររបស់ប្រទេសចិនតេតិនជាមួយនឹងការលក់រាយរបស់ប្រទេសចិននៅក្នុងត្រីមាសទី1ក្នុងឆ្នាំ2026នឹងមានកំណើនទៀតជាង 3.5% ហើយបើយើងមើលទៅលើអតិផរណារបស់ប្រទេសចិនគឺឈរក្បែរ 0% អតិផរណាបង្ហាញពីការកើនឡើងនៃតម្លៃទំនិញកាលណាវាទំនិញវាកើនឡើងទៅបាននោះតែមានតម្រូវការខ្ពស់នៅពេលដែលអតិផរណាឈរក្បែរ 0% មានថាចិនកំពុងតែជួបនៅបរិបទផរណាឬក៏ទំនិញថោកវាកើនឡើងពីតម្រូវការដែលវាស្ថិតនៅក្នុងកម្រិតទាបមែនទែនបើយើងមើលទៅលើការនាំចេញរបស់ប្រទេសចិនវិញគឺកើនឡើងប្រហែលជា 1.5 ទៅ 5% តែប៉ុណ្ណោះធៀបជាមួយនឹងឆ្នាំមុនហើយតែទៅជាមួយនឹងទិន្នន័យអត់ការងារធ្វើមានកំណើនរហូតដល់ទៅ 14% សម្រាប់សហរដ្ឋអាមេរិកគឺ 4.4% យើងយល់ថាច្រើនតែកំណើនរបស់ប្រទេសចិនគឺមានរហូតដល់ 14%
14% គឺវាស់ស្ទង់ទៅលើចំនួនប្រជាជន 1.4 លានរបស់ប្រទេសចិនទាំងមូលតែម្ដងរឿងចិនក៏ពីរឿងខ្មែរតិចនៅធនាគារចិនគេព្យាយាមផ្ដល់ប្រាក់កម្ចីឲ្យច្រើនដើម្បីធ្វើឲ្យសេដ្ឋកិច្ចមានការកើនឡើងកត្តាពីរដែលយើងនិយាយមិញគឺការធ្លាក់ចុះនៃតម្រូវការនិងការសន្សំរបស់ពលរដ្ឋចិនអញ្ចឹងការខ្ចីប្រាក់នៅក្នុងពេលបច្ចុប្បន្ននេះមានការប្រុងប្រយ័ត្នខ្ពស់ពីព្រោះការជឿជាក់ទៅលើសេដ្ឋកិច្ចរបស់ខ្លួននៅមានកម្រិតដល់ឡើយសម្រាប់សេដ្ឋកិច្ចចិនប្រសិនបើពលរដ្ឋកាត់បន្ថយការចំណាយវាក៏ជាការរួមចំណែកក្នុងការបន្ថយទំហំ GDP របស់ប្រទេសចិនផងដែរការកាត់បន្ថយការចំណាយរបស់ពលរដ្ឋចិនវាជាការប្រកួតប្រជែងរបស់ពិភពលោកទាំងមូលទី1គឺពិភពលោកនឹងមិនទទួលបានភ្ញៀវចិនឬក៏ការចំណាយលុយរបស់ពលរដ្ឋចិនទៅបណ្ដាប្រទេសផ្សេងដូចទីហោជាវិស័យទេសចរណ៍ក៏នឹងកាត់បន្ថយដែរពីព្រោះម្នាក់ៗស្ថិតនៅក្នុងការសន្សំរឿងទី1រឿងទី2យើងនឹងឃើញតំណែងថោករបស់ប្រទេសចិនហើយយើងបានឃើញណាសម្បីតែរថយន្តរបស់ប្រទេសចិនហ្នឹងក៏ធ្វើឲ្យតំបន់អឺរ៉ុបធ្វើឲ្យអាល្លឺម៉ង់ធ្វើឲ្យជប៉ុនធ្វើឲ្យសហរដ្ឋអាមេរិកឈឺក្បាលដែរក្នុងការប្រកួតប្រជែងជាមួយនឹងតម្លៃរថយន្តសម្បីតែសម្ភារៈផ្សេងៗក៏ស្ថិតនៅក្នុងតម្លៃឬក៏និន្នាការនៃតំណែងថោកផងដែរដែលធ្វើឲ្យ SME របស់ប្រទេសមួយចំនួនចាប់ផ្ដើមដួលរលំឬក៏ក្លាយទៅជាបញ្ហាប្រឈមនៅក្នុងការជជែកគ្នានៅក្នុងយុគសម័យថ្មីមានប្រិយមិត្តមួយគាត់សួរខ្ញុំពីរឿងលោក Donald Trump ខ្ញុំប្រសិនបើទំនេរខ្ញុំនឹងធ្វើវីដេអូអំណាចក្រោយពីលោក Donald Trump ដែរសេដ្ឋកិច្ចរបស់ពិភពលោកល្អដំណើររបស់ពិភពលោកប្រសើរតែពិតវាលឿនពេកក្នុងការនិយាយពីរឿងលោក Donald Trump ប៉ុន្តែយើងអាចនិយាយបានព្រោះយើងឈរទៅលើឫសគល់នៃបញ្ហាក្នុងរវាង30ឆ្នាំបន្ទាប់ពីមហាអំណាចមួយឡើងមហាអំណាចមួយទៀតត្រូវការសង្កត់ទៅវិញយើងអាចឈរនៅក្នុងឫសគល់ហ្នឹងហើយយើងក៏អាចមើលចំហចិនដែរកន្លងមកដែលលោកស៊ីជីនពីងគាត់និយាយលោក Trump ជាប់ក្តីលោក Biden ជាប់ក្តីក៏រឿងចិននិងសហរដ្ឋអាមេរិកបន្តអញ្ចឹងវាគឺជារឿងចាស់ទេអញ្ចឹងសាធារណរដ្ឋជាប់ក្តីប្រជាធិបតេយ្យជាប់ក្តី JD1 ឬក៏នរណាមួយផ្សេងទៀតឡើងមកកាន់ចំនួនក្តីហ្នឹងក៏មាននៅក្នុងរូបភាពដែលយើងអាចធ្វើការវិភាគឬក៏ជូនបងប្អូនបានឥឡូវយើងនិយាយពីសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនៅក្នុងសប្តាហ៍មុនដែលយើងអាចបូកសរុបមើលហើយយើងអាចឃើញលំហូរនៅក្នុងសប្តាហ៍ក្រោយរឿងដែលគួរឲ្យចាប់អារម្មណ៍ផុតគឺ GDP របស់សហរដ្ឋអាមេរិកដែលនៅក្នុងត្រីមាសទី1យើងឃើញការប្រកាសដំបូងគឺត្រីមាសគឺ GDP របស់សហរដ្ឋអាមេរិកស្ថិតនៅក្នុងកម្រិតល្បឿន 2% ណាតែបច្ចុប្បន្ននេះធ្លាក់មក 1.6% មានន័យថាសេដ្ឋកិច្ចសហរដ្ឋអាមេរិកមិនល្អប្រសើរទេស្ថិតនៅក្នុងកំណើនយឺតទេអញ្ចឹងជារឿងដែលយើងអាចមើលឃើញហើយបើនៅក្នុងឆ្នាំត្រីមាសទី2បន្តទៀតនៅក្នុងឆ្នាំ2027 2028យើងក៏អាចមើលឃើញរូបភាពនៃតម្លៃមាសទៅលើការកើនឡើងទៅលើការប្រែប្រួលនិងទៅលើលំហូរសាច់ប្រាក់បន្ថែមទៅទៀតដែរការធ្លាក់ចុះពីសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកមក 1.6% ហ្នឹងគឺដោយសារតែតេតិនជាមួយនឹងការតម្រូវការធ្លាក់ចុះការចំណាយរបស់ពលរដ្ឋសហរដ្ឋអាមេរិកកើនឡើងទៅ 0.1% ទេហើយភាគច្រើនការចំណាយហ្នឹងគឺផ្ដោតទៅលើសេវាកម្មថែទាំសុខភាពស្ទើរតែទាំងអស់ណាអានោះគឺជាវិបត្តិដែរព្រោះ 70% នៃ GDP របស់សហរដ្ឋអាមេរិកពឹងផ្អែកទៅលើការប្រើប្រាស់របស់ពលរដ្ឋមួយទៀតតេតិនជាមួយនឹង PCE នេះគឺជាទិន្នន័យដែលធនាគារកណ្ដាលគាត់យកទៅប្រើប្រាស់តែម្ដងទិន្នន័យប្រព័ន្ធណាយើងមាន PPI យើងមាន CPI វាស់តាមអ្នកប្រើប្រាស់ PPI វាស់ស្ទង់តាមអ្នកផលិតតែពេល PCE នេះគឺទិន្នន័យប្រព័ន្ធណាដែលសហរដ្ឋអាមេរិកគាត់យកធ្វើជាគោលស្នូលក្នុងការសម្រេចចិត្តទៅលើគោលនយោបាយនៃការរក្សាឬក៏កាត់បន្ថយឬក៏ការតម្លើងអត្រាការប្រាក់បច្ចុប្បន្នទិន្នន័យ PCE ឬក៏អតិផរណារបស់សហរដ្ឋអាមេរិកបានហក់ឡើងរហូតដល់ 3.8% ធៀបជាមួយនឹងឆ្នាំមុននៅក្នុងខែមេសាជាកម្រិតខ្ពស់បំផុតនៅក្នុងរយៈពេល3ឆ្នាំដោយសារតែការរងសម្ពាធទៅតម្លៃប្រេងនិងជំរុះនៅអាស៊ីខាងលិចឬក៏បស្ចិមបូព៌ាតួលេខនេះវាស្របបិទទៅលើការប៉ាន់ស្មានប៉ុន្តែវាបានកើនឡើងធៀបនឹងទិន្នន័យពីខែមុនរហូតដល់ដែលមានត្រឹមតែ 3.5 អញ្ចឹងពី 3.5 កើនឡើងរហូតដល់ទៅ 3.8% បើយើងយកវាទៅបូកជាមួយនឹងការចំណាយរបស់ពលរដ្ឋសហរដ្ឋអាមេរិកយើងឃើញថាពលរដ្ឋសហរដ្ឋអាមេរិកកំពុងតែចាប់ផ្ដើមសន្សំលុយហើយ 0.1% នៃការចាយវាយធៀបជាមួយអតិផរណាបើទៅវាទៅដូចជាលបឿននៃការចាយវាយនៅក្នុងឆ្នាំ2022ចុះកាលឆ្នាំ2022មានរឿងអីខ្លះពិភពលោកតម្រូវការសកលរបស់ពិភពលោកធ្លាក់ចុះយ៉ាងគំហុកនៅក្នុងប្រទេសទូចមួយចំនួនធ្លាក់ចូលទៅក្នុងវិបត្តិសេដ្ឋកិច្ចអ្នកខ្លះរហូតដល់ខ្សែធនស្រីលង្កាខ្សែធនប្រទេសឡាវប្រកាសផ្អាកក្នុងការសងបំណុលសាធារណៈរបស់ខ្លួនហើយមានប្រទេសមួយចំនួនធ្លាក់ចូលទៅក្នុងវិបត្តិអចលនទ្រព្យធ្លាក់ចូលវិបត្តិហិរញ្ញវត្ថុនិងធ្លាក់ចូលវិបត្តិឥណទានស្របពេលដែលប្រទេសកម្ពុជាមានវិបត្តិទៅលើអចលនទ្រព្យអញ្ចឹងលបឿននេះកំពុងតែធ្វើត្រឡប់ទៅក្នុងឆ្នាំ2022
ដែលបង្ហាញពីអតិផរណារឹងរូសពិបាកនៅក្នុងការទប់ស្កាត់ហើយធនាគារកណ្ដាលក៏វិលទៅក្នុងឆ្នាំ2022ដែលបានកើតនេះដែរគឺការដំឡើងអត្រាការប្រាក់នេះ Fed នៅក្នុងពេលបច្ចុប្បន្នតាមរយៈរបាយការណ៍ Fed Watch យើងឃើញថាធនាគារកណ្ដាលសហរដ្ឋអាមេរិកមានការរហូតដល់ទៅ 49% ក្នុងការដំឡើងអត្រាការប្រាក់នៅក្នុងចុងខែធ្នូឆ្នាំ2026និង 51% ក្នុងការរក្សាទុកអត្រាការប្រាក់ដដែលគ្មានលទ្ធភាពក្នុងការកាត់បន្ថយអត្រាការប្រាក់សូម្បីតែបន្តិចបងប្អូននឹងចាំមើលសន្ទុះនៃការផ្សព្វផ្សាយព័ត៌មានដែលគេនិយាយថាមាសធ្លាក់ចុះដូចនៅក្នុងឆ្នាំ2022និង2023នៅពេលដែលអតិផរណាកើនឡើងអ្នកណាទាំងអស់ក៏និយមពីមាសធ្លាក់ចុះដែរប៉ុន្តែគេអត់បានមើលអំពីសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកការវិភាគលម្អិតទៅលើសេដ្ឋកិច្ចសហរដ្ឋអាមេរិកការវិភាគលម្អិតទៅលើម៉ាក្រូសេដ្ឋកិច្ចការវិភាគលម្អិតទៅលើបំណុលរបស់ពលរដ្ឋសហរដ្ឋអាមេរិករួមជាមួយនឹងការបោះពុម្ពលុយនៅក្នុងឆ្នាំ2022មានរហូតដល់ទៅ5 trillion ទោះបីជាតារាងតុល្យការរបស់សហរដ្ឋអាមេរិកនៅក្នុងពេលបច្ចុប្បន្នត្រូវបានដកចេញដោយគោលនយោបាយការបន្តប៉ុន្តែគេជឿជាក់ថាការបោះពុម្ពលុយនៅក្នុងឆ្នាំ2026 2027ដំណើរទៅ2027បន្ទាប់ពីការដំណើរហើយនឹងមានការទម្លាក់ក៏ជាទិសដៅនៃការបោះពុម្ពលុយបន្តិចដែរមាសកំពុងតែបន្តរជ្ជកាលរបស់វាលើសពីវត្តនៃការកើនឡើងនៅក្នុងរយៈពេល10ឆ្នាំអញ្ចឹងការសន្សំមាសនៅក្នុងរយៈពេលវែងគឺជារឿងល្អតម្លៃមាសដែលបងប្អូនឃើញគឺជាតម្លៃមាសដែលស្ថិតនៅក្នុងកម្រិតខ្ពស់ស្រាប់ហើយសម្រាប់អ្នកដែលគាត់ជាប់នៅក្នុងតម្លៃមាសនៅក្នុងកម្រិតខ្ពស់ពីមុនគឺជាអ្នកដែលមិនសូវបានស្ដាប់ពីព័ត៌មានហើយគឺជាអ្នកដែលប្រឡូកក្នុងការជួញដូរមាសនៅក្នុងរយៈពេលចុងក្រោយខុសពីអ្នកដែលសន្សំវែងជាមួយខ្ញុំតាំងពីឆ្នាំ2019 2020ប៉ុន្តែមិនមែនមានន័យថាពួកគាត់ត្រូវតែខ្សែទេមានពួកគាត់ត្រូវតែខាតទេតម្លៃទាំងអស់នេះនឹងឡើងទ្វេកុនហើយយើងនឹងឃើញអ្នកដែលខាតមាសហើយលក់ចេញមាសនឹងលឹបលោម្ដងទៀតនៅពេលដែលមាសឡើងទៅចូលទៅក្នុងតម្លៃខ្ពស់វៀតណាមមួយហើយក៏នឹងជាប់នៅក្នុងតម្លៃនោះអត់ទៀតនៅពេលដែលទទួលបានព័ត៌មានឬក៏ខ្វះខាតក្នុងការទទួលបានព័ត៌មានសេដ្ឋកិច្ចរបស់ពិភពលោកមិនត្រូវបានធូរស្រាលតាមរយៈការព្យាករណ៍ទាំងឡាយដែលបង្ហាញថាសេដ្ឋកិច្ចនឹងចាប់ផ្ដើមធូរស្រាលនៅក្នុងចុងឆ្នាំ2026ឬក៏ចាប់ផ្ដើមល្អនៅក្នុងពាក់កណ្ដាលឆ្នាំ2026ផ្ទុយទៅវិញគឺជាការប្រកួតប្រជែងពីមួយផ្នែកទៅមួយផ្នែកអស់ពីសង្គ្រាមពាណិជ្ជកម្មសង្គ្រាមរូបិយប័ណ្ណសង្គ្រាម AI បច្ចុប្បន្ននេះគឺជាសង្គ្រាមនៃតម្លៃធម្មពលហើយអនាគតគឺជាសង្គ្រាមនៃការគ្រប់គ្រងភូមិសាស្ត្រដែលមានលោហៈធាតុកម្រដើម្បីប្រកួតប្រជែងឬក្តោបក្តាប់អ្វីដែលមានឥទ្ធិពលរបស់ពិភពលោកបន្ថែមទៅទៀតពីមួយថ្ងៃទៅមួយថ្ងៃការបង្កើននៅថវិកាការពារជាតិឬក៏នយោបាយការពារជាតិពីបណ្ដាប្រទេសធំកាន់តែមានតួលេខខ្ពស់ទៅហាក់បីដូចជាពួកគេកំពុងតែត្រៀមខ្លួនយ៉ាងរួចស្រេចទៅលើបញ្ហាដែលអាចនឹងកើតមានទៅតាមភូមិសាស្ត្រនយោបាយនិងការគម្រាមកំហែងថ្ងៃខាងមុខបន្តិចទៀតយើងនឹងឃើញគុយបាដែលជាប្រទេសលោកដូណាល់ត្រាំឧស្សាហ៍និយាយញឹកញយនឹងធ្លាក់ចូលទៅក្នុងវិបត្តិតាមរយៈសម្ពាធយោធារបស់សហរដ្ឋអាមេរិកជាមួយនឹងទណ្ឌកម្មរួមជាមួយនឹងវិបត្តិធម្មពលដែលកំពុងតែជួបស្រាប់នឹងទាញឬក៏រួមរឹតប្រទេសមួយនឹងឲ្យធ្លាក់នៅក្នុងវិបត្តិឬក៏អាចនឹងខ្សែធនផងដែរនេះគឺជាអ្វីដែលខ្ញុំអាចជម្រាបជូនបងប្អូនបាននៅក្នុងថ្ងៃនេះសូមអរគុណសូមជម្រាបលា